ានិសង្ឃដែលញោមញាតបានថ្វាយជ័យបរៈទានជាសម្ពុតកឋិនបាន8យ៉ាងទី1បុគ្គលអ្នកដែលធ្វើរមែងមានរូបពណ៌ស្អាតដូចជាមាសនេះលោយហ្នឹងញោមដូចមាសហ៎បើដឹងអត់ម៉េចទៅដូចមាសវិញណាញោមបែបបែបអញ្ចឹងហើយមុខអញ្ចឹងមុខអញ្ចឹងហើយស្អុយគេអត់ស្រឡាញ់ទៀតប៉ិនតែស្អាតអញ្ចឹងអ្នកធ្វើកឋិនស្អាតញោមញោមណាអត់តាន់ស្អាតប្រឹងឲ្យហើយញោមដោយលោកគ្រូវិសានមានជ័យហ្នឹងអត់តាន់ស្អាតទេដោយអាត្មានៅទេអញ្ចឹងបើញោមណាចង់ស្អាតធ្វើកឋិនចង់ស្អាតដែរណាអ្នកនេះអត់ចង់ទេញោមមិនហ៊ានចង់ឯមុនថាឲ្យម្ដងហើយចឹងអ្នកធ្វើកឋិនគឺសម្បុលល្អឃើញទេញោមទី2ប្រះចាធូលីគឺអំពើសៅម៉ងដែលជាប់ដោយកាយចឹងអ្នកធ្វើកឋិនប្រះចាធូលីមានក្អែលជាដើមមានស្បែកដោយអាត្មាជាដើមសើក្បាលដូចគោលចឹងអ្នកធ្វើកឋិនស្បែកស្អាតណាស់រូបស្អាតណាស់ញោមព្រោះអីយើងបានឲ្យស្អាតដល់លោកមែនទេញោមណោះយើងរមែងបានស្អាតមកវិញរូបល្អមនុស្សខ្លះគាត់ចង់ស្អាតគាត់ខំច្នៃប្រឌិតដើម្បីធ្វើម៉េចឲ្យវាស្អាតពេលខ្លះខំច្នៃយ៉ាងណាក៏វាអាស្អាតនឹងវារត់មកវិញមិនរួចណាញោមច្នៃចុះច្នៃឡើងលើដើមមែនទេញោមណោះបនយើងវាមិនឲ្យណោះទី3មានពន្លឺចេញពីកាយណែអ្នកធ្វើកឋិនមានពន្លឺចេញពីកាយមិនមែនភ្លឺដើមបាច់ដាក់អំពូលទេបាននេះតែតនាតនាពមានដៃជះណាញោមគេញឹមគេរាក់តាក់គេរុះរាយគេរីករាយហើយញោមជឿដល់មនុស្សខ្លះជួបគេគេអត់សូវរីករាយដែរជឿដែរហើយមនុស្សខ្លះដូចជួបដូចចង់តែសើចដាក់អីមិនហើយខ្លះជួបដូចចង់ដាក់ដល់2ជើងឃើញវាត្រឹមពេលវាអត់សូវស៊ីចង្វាក់គ្នាញោមហេហេអីមកនឹងមកពីអត់អានិសង្ឃកឋិនយ៉ាងហើយជួបទៅគេមិនសូវរីករាយជាមួយទេហើយញោមធរនេះញោមជួបខ្លួនឯងគ្រប់គ្នាខ្លះយើងជួបគេដូចមើលទៅដូចចង់រាប់អានបងលេខទូរស័ព្ទបងលេខប៉ុន្មានដែរបាននិយាយជួបគ្នាហើយយើងស្គាល់គ្នាត្មងទៅបងចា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 អត់អីយក Facebook ក៏បានដែរចាឃើញទេញោមវាមានអ្នករីករាយអញ្ចឹងឯខ្លះទៀតគ្រាន់តែឃើញមុខអញត្រឹសនោះត្រឹសខ្លះទៀតជួបចង់សុំថតជាមួយទៀតឥឡូវដូចថ្មឯងមកព្រឹកឯងថតចង់វិជ្ជាគៀមអញញុំលែងចង់ចេញហ៎នេះអួតខ្លួនឯងទៀតណាញោមយើងមិនចាំគេអួតទេអួតខ្លួនឯងមីក្រូនៅយើងតែបុគ្គលខ្លះអត់មានដៃជះគេមិនរីករាយគេមិនសាទរហើយសំខាន់ណាចំណុចនេះយើងតដាមណាចង់ឲ្យគេរីករាយជាមួយយើងមែនទេញោមណោះគេសប្បាយជាមួយយើងហើយបើទៅស្រាប់តែមុខគេមិនឲ្យក្រោយគេមិនបែនិយាយឲ្យគេនិយាយគេមើលដើមភ្នែកមើលកតុយភ្នែកនេះខ្វះបន់ហើយចឹងខំធ្វើកឋិនណាញោមណា
មានដៃជះចេញពីរូបកាយទៅណាមកណាគេសាទរជាមួយទី4មានដៃជះនេះមិញចេញពីកាយឥឡូវមានដៃជះដៃជះនេះដៃជះបុណ្យដៃជះបញ្ញាដៃជះធម៌ដៃជះសិលអូសបោញោមណោះណាញោមណោះបើឥឡូវមានអ្នកល្អដែរតាសែកគប់ខ្មែរខ្មែរបុណ្យញឹកនោះញឹកបើកុំនិយាយថាញោមណាបើនិយាយខ្សត់ដាក់មីក្រូហើយសែកគប់ខ្មែរខ្មែរបុណ្យញឹកនោះញឹកតិចទៅកឋិនតិចទៅសង្ឃទានធ្វើការប៉ុណ្ណេះមួយថ្ងៃប៉ុណ្ណេះចូលបុណ្យតែពីរអស់អាលីចឹងបានចង់ស្គាល់ខ្មែរចង់ឲ្យស្គាល់បារាំងអីនោះណាញោមណោះនេះយើងនិយាយស្ងាត់ស្ងាត់ទៅមែនមែនទេញោមណោះតើប៉ុន្តែតាមទឹកដែលជះនេះគឺគេរីករាយសាទរអញ្ចឹងទី5ខ្លួនចិត្តស្និទ្ធល្អបានន័យថាពាក្យថាខ្លួនចិត្តស្និទ្ធល្អហ្នឹងអត់មានកពេចកពោកអីទេល្អណាស់មើលមកមុខមកសំស្មាមើលមកចង្ការសំក្នុងទ្រុងត្រីឃើញណាមើលមកភ្នែកនោះវាសំក្នុងក្តោងច្រមុះហើយមើលមកក្តោងច្រមុះសំក្នុងកែងជើងឃើញណាមិនដែលមើលច្រមុះសំកែងជើងបើផ្សាយចឹងនោះវាប្លែកយូរសំទាំងអស់ទាំងហ្មងញោមសំនោះសំញោមញោមញោមដឹងរឿងឧបាសិកាវិសាខាទេបើតែគាត់ដើរមនុស្សឃើញគាត់ដើរគាត់ថាអូយណាម៉ែម្ចាស់កុំអាអង្គុយឯដើរទៀតទៅសំណាសំនោះសំបងបោយក៏សំតំណើក៏សំល្វែងលើល្វែងក្រោមូចសំឯសំម្លេះណែកុំអង្គុយឯដើរទៀតទៅហើយណែញោមហើយបើសិនឯគាត់អង្គុយអើយណាម៉ែម្ចាស់ឲ្យកុំអាឈោអង្គុយអង្គុយសំម្លេះឃើញទេញោមសំមកសំអង្គុយក៏សំហើយបើសិនឯគាត់សើចអូយណាម៉ែម្ចាស់សើចទៀតទៅកុំមុខកញើអីសំណាមែនណែញោមចង់ចង់ស្ដាប់ប្រវត្តិឧបាសិកាវិសាខាអាត្មាទេហើយហើយមិនបាច់យកអីមកគប់ពីទេគ្រាន់តែចង់ទៅបានស្ដាប់ហើយបើហើយបើសិនតែគាត់បនណាមួយឧបាសិកាវិសាខាមិនបានទៅបនគាត់គាត់ដូចអត់សូវរីករាយតែបើសិនតែបនហ្នឹងឧបាសិកាវិសាខាបានទៅដូចវាសុបាយនោះសុបាយអញ្ចឹងវាសំដើរក៏សំចាត់ចែងទៀនក៏សំនិយាយក៏សំសំទាំងអស់បនរបស់គាត់អញ្ចឹងហើយយើងមើលឥឡូវមើលយើងញោមមើលសម័យហ្នឹងកលែងម៉ាសាកលែងតច្រមុះកលែងតតាគៀកកលែងតផ្ពាល់ហើយអានេះអាដូចអាចការខ្លីដូចអាត្មាគេតឲ្យវែងឲ្យមុខគេពងកពើអានេះមុខពងមាន់វាអត់ស្អាតអញ្ចឹងហ៎បើដាក់គេដាក់ពងកពើរៀងស្ដួចតិចមកហើយគេខំមកគេតចុះគេតឡើងតាមទឹកអ្នកដែលគាត់បើកអាហ្នឹងណាគឺគាត់បើកសម្រាប់អ្នកអត់សូវមានបនតិចតើបនតិចទៅអញ្ជើញអ្នកណាអត់សូវមានបនហ្នឹងបានឯមុខអត់ស្អាតអញ្ជើញមកគេកែឲ្យស្អាតច្រមុះឲ្យស្រួចអ្នកអារបកភ្នែកលឹបលឹបដោយថ្មអញ្ចឹងគេកែឲ្យស្ដើង
ហើយសិកាការយើងវាអញ្ចឹងដាក់ឲ្យស្រួចព្រោះអីគាត់អត់សម្បូរបន់អញ្ចឹងបានឲ្យគេជួយកែមែនទេញោមណាតែបើធ្វើកឋិនហើយថ្ងៃហ្នឹងដាំពូជមកគឺល្អស្និតត្មងសំទាំងអស់ហ្នឹងញោមមិនបាច់កែទេមែនទេញោមណាណាញោមណាមិនបាច់កែទេមកស្អាតឯងហ្នឹងហើយញោមមើលអ្នកខ្លះខំទៅញ៉ាំការគេឃើញជប់លៀងគេចេះសម្លឹងមើលគេអាគេស្លៀកពាក់ចឹងសមមកហីគាត់នេះស្លៀកសមចាំមើលចាំមើលទៅដល់ផ្ទះវិញកាត់អាហ្នឹងហ្មងអូគេដាក់ម៉ូតសក់អញ្ចឹងខ្លួនបានគេសាហាត់នោះអត់ហ៊ានសួរគេទេប៉ុន្តែលួចថតទុកមួយសិនចាំមើលដាក់ម៉ូតដូចគាត់នឹងហ្មងថ្ងៃក្រោយគេដាក់មកវាសមឯងដាក់ដូចស្វាកវីលីអូអាសក់ក៏ដូចគ្នាស្លៀកពាក់ក៏ដូចគ្នាដល់ពេលមើលទៅអត់ដូចគេញោមណាញោមណាអាហ្នឹងបនតិចហើយមែនទេញោមបនតិចដាក់អាមិនក៏វាអត់ត្រូវហើយណាញោមគេវាសបោបនគេអត់ស្លៀកពាក់អាខោថ្លៃសក់គេមិនចង់សិតប៉ុន្តែវត្តទៅវត្តមកមើលទៅសមឯងនេះចង់2ម៉ោងក៏មើលក៏ចង់ចេញមកដូចស្វាដែរមែនទេញោមមែនទេញោមអូអាហ្នឹងអញ្ចឹងវាមានបែបផែនខុសគ្នាអញ្ចឹងឯងទី6ត្រាច់អន្តោលទៅភពតូចហើយនឹងភពធំតែងតែមានសម្ពុតសម្លៀកបំពាក់ក្រហមសលឿងរមែងមានគ្រប់គណៈគ្រប់ពេលលយហ្នឹងញោមឯងឃើញទេទៅភពតូចភពធំតានេះទៅឋានសួគ៌ទៅឋានមនុស្សឋានចាក់តំមហាតាវតឹងឋានព្រំអព្រំអីមានសម្ពុតសម្លៀកបំពាក់គ្រប់គ្រាន់អត់ខ្វះទេទី7រមែងបាននៅសម្ពុតកោសាយភ័ស្សនិងសម្ពុតកម្ពុលស្អាតហ่ะល្អហ่ะទី8បានសម្ពុតដែលធ្វើអំពីសម្បកឈើនិងសម្បកកំបាស់ទាំងពួងផងដែរបើសម័យគេត្រូវសម្បកឈើសម័យគេត្រូវកំបាស់យើងមានអានឹងដែរអត់ខ្វះអញ្ចឹងណាញោមញោមអើយអញ្ចឹង8ប្រការនេះញោមធ្វើកឋិនបានអញ្ចឹងទាំងអស់គ្នាណាញោមណាប៉ុន្តែដល់ជ្រះឆ្លាតដែរណាចេតនាហੰភិខវេបញ្ញវទាមិមនាលវិខោទាំងឡាយតថាគតពោដែលចេតនាជាទូបុណ្យអញ្ចឹងបើចិត្តជាបុណ្យបានទេណាហើយបើចិត្តនឹងអត់បុណ្យទេមកមើលលើមើលក្រោមមិនអត់ទេលើហីញោមចង់អញចង់ទៅមើលចង់មើលសាកមើលវាធ្វើមិនវិញដែរវាគ្រាន់ជាងអញអត់ទេយាយប៉ែកហ្នឹងឃើញទេញោមឬក៏តាទៅវត្តនេះទៅកសាងវត្តនេះវាតាល់តែមានឈ្មោះវាតាល់តែដាក់ឈ្មោះខ្ញុំបើសិនជាអត់មានឈ្មោះខ្ញុំមិនរីករាយនឹងធ្វើអាហ្នឹងក៏អត់ដែរឮហើយញោមឥឡូវកឋិនទាំងអស់ញោមធ្វើជាមួយអាត្មាសូត្រមន្តនៅពុទ្ធរង្សីបានប្រមាណ 16,000 ជាងអូស្ត្រាលីដូរជាអាមេរិកមកបានប្រមាណទេដូចជា 12,000 ជាងបន្តិចនេះឈ្មោះញោមនៅទាំងអស់តែអាត្មាសុំធីបឈ្មោះញោមចោលឲ្យសម្រាញ់ទៅជាញោមអូស្ត្រាលីទាំងអស់លើហើយញោម
សម្រាញ់ទៅជាញោមអូស្ត្រាលីទាំងអស់អត់មានសម្រាញ់ញោមកញោមខញោមកញោមងញោមលីប៉វិនញោមស៊ូអេនតៃអត់ទេអត់យកទៅទាំងអស់គឺយកតែញាតញោមញាតមិត្តពធនៅប្រទេសអូស្ត្រាលីហែកឋិនទៅវត្តប្រាសាទនាងខ្មៅតែប៉ុណ្ណឹងឯងញោមចាំបាច់រកឈ្មោះឯងណាញោមណាតែនៅបបោកសរុបមកឃើញប៉ុណ្ណឹងសម្រាញ់ទៅឃើញអញ្ចឹង16,140 ដុល្លារតែមិនទាន់បាត់បញ្ជីនៅបើកចំហដល់ថ្ងៃទៅព្រោះព្រឹកមិញមានបានខ្លះបាន50បាន100បោកបោកទៅវាចង់កន្លះលានទៀតហ្នឹងស្រួលហើយ100ជាងមកទៅបើអញ្ចឹងប្រហែលជាខ្ទង់16,100ឬ200តិចតួចតែមិនទាន់សរុបទេពេលថ្មឡើងយន្តហោះមុនទៅអាថ្មប្រាប់ញាតញោមនៅនេះហើយថាទាំងអស់បានប៉ុណ្ណេះតែញោមមិនបាច់ចាំមើលឈ្មោះញោមនេះបានមកលៀងញោមនោះបានមកលៀងបាច់ទេថ្មសរុបញាតញោមញាតមិត្តពធនៅប្រទេសអូស្ត្រាលីទាំងអស់គ្នាណែញោមណាណែញោមណាហើយកុំអាយកប៉ុនចាំដល់ថ្ងៃនោះចប់ត្មងចែកប៉ុនយកទាំងអស់គ្នាត្មងមើលពេកជួនកាកដាពេកហ្នឹងទៅចាំអាត្មាថាអោញោមអើយអនុមោទនីមែនទេកុមារសាទៅគេឧទាហរណ៍ទេកុមារគេមិនមែនតន់ឲ្យនៅនេះទេយកទុកសិនដែរនេះក៏ឧទាហរណ៍សិនដែរគេក៏ប្រញាប់មែនបាទពេលអាត្មាថាញោមអើយអនុមោទនីចាំសាធុយកចោះចប់បុណ្យកឋិនទានហើយណាញោមណាអញ្ចឹងនេះអាត្មាបច្ចៈប៉ុណ្ណឹងកុំបាច់ចង់ថាចុះនេះកណាចូលមកលៀងដែរមិនអត់ឃើញឈ្មោះហើយនោះចូលដែរហេកណាមកត្រៃដែរមិនឃើញឈ្មោះងាប់ហើយញោមមករាប់ឈ្មោះញោមអស់អញ្ចឹងអាត្មាទៅមិនបាច់ដាក់ឆ្នាំពេទ្យបាច់ដាក់អីដាក់ឈ្មោះញោមបានកណ្ណាផានមិនពីកេះហើយពីឡាំងធំធំហ្នឹងហេព្រឹងមិញទៅយកមកពីឡាំងទៀតហើយយកទៅសាមុនពីឡាំងទៀតងប់លោកថ្មឈឺងប់ទៅនោះបែរគេបានឪគេមកក្រៅប្រទេសម្ដងទៅវិញឈឺយោនហ្មងក៏ឆ្នាំមកមកក៏គោក៏អត់មានបានដាក់អីទេដាក់អាឆ្នាំហ្នឹងបាទអញ្ចឹងបានន័យថាបើចាំមើលឈ្មោះអាហ្នឹងសុំញោមញាតកុំប្រកាន់ឈ្មោះណាញោមណាណាញោមណាអើបើសិនតែឈ្មោះញោមចូលចង្ហាន់ប្រចាំខែញោមនៅ Springvale ញោមនៅទីនេះចូលប្រចាំខែចង្ហាន់ប្រសងអានឹងក្រៃផុសក្នុង Facebook ឲ្យញោមឃើញប៉ិនបើឈ្មោះកឋិននេះមកលៀងមិនបាច់ទេកុំសំខាន់រឿងហ្នឹងណាញោមណានឹងកុំសំខាន់រឿងហ្នឹងហើយបើញោមទុកចិត្តអាត្មាមិនទុកចិត្តអាត្មាឥឡូវដឹងអាបុណ្យទៅដល់ហ្នឹងទៅកុំទុកចិត្តមិនទុកចិត្តអីហីតិចលោកកកដាយកទៅណាអស់ទៅហួរទៅភ័យម៉េចណាញោមណាមែនលោកកាកដាមិនសិលមិញណាយូរដែរហើយតាបួសមកកោកកំភៃនោះអញ្ចឹងគ្រាន់តែរីករាយសាទរថាខ្ញុំអត់ចាំបាច់មានឈ្មោះទេតែដល់ថ្ងៃវេដូចគុនកាកដាចាំមើលប្រកាសថាប្រមាណហើយបើសាំ12,000ដុល្លារបន្តិចបន្តួចហ្នឹង US ហ្នឹងស្រាប់ប្រកាសបាន5,000លោកហ្នឹងរឿងអាលោកហ្នឹងរឿងអញ្ចឹងញោមសាទរថាបនញោមហើយបើបុគ្គលដែលធ្វើដោយសទ្ធាជ្រះថ្លាមិនសំខាន់ឬឈ្មោះដូចនេះអានិសមនឹងបានហើយតែបើគិតថាអញអត់លឺឈ្មោះទេអញឈប់ហើយអញឈប់ហើយអានឹងជារឿងរបស់ញោមណាញោមណាឮដែរញោមឮដែរញោមអញ្ចឹងអ្នកធ្វើកឋិនបានអានិសមអញ្ចឹងណាញោមណាហើយយើងបានបំលំអោនចិត្តដោយថ្មថាដោះគ្រោះប្រសង
ដោះទុកអាបានប្រសងហើយបានជួយជ្រោមជ្រែងទ្រទ្រង់ព្រះពុទ្ធសាសនាផងព្រះពុទ្ធសាសនាបើអត់ពុទ្ធបរិស័ទទេប្រសងក៏បួសមិនបានដែរឮអីញោមដោយថ្មគ្រប់អង្គអីនេះនៅស្រុកខ្មែរក្តីនៅស្រុកបារាំងក្តីអាមេរិកអូស្ត្រាលីនេះក្តីបើអត់តែញាតញោមទេបួសអត់កើតទេចំណាំមើលបួសអត់កើតទេចឹងហើយបានញោមដើរតួសំខាន់ណាស់ជួយទ្រព្រះពុទ្ធសាសនាប្រសងមិនអាចទ្របានទេបើអត់ញាតញោមញាតញោមក៏មិនអាចទៅរួចដែរបើអត់ប្រសងចឹងទាំង4ពួកនេះសាមគ្គីគ្នាដើម្បីដឹកនាំនីវីព្រះពុទ្ធសាសនាយើងឲ្យគ្រប់5000ព្រះវស្សាសោមនមោទនីបានណាស់ចប់ប៉ុណ្ណឹងចុះបើមានចំណុចលើសលោះខ្វះខាតយ៉ាងណាញាតញោមខន្តីអភ័យទោសណាញោមណាក៏អភ័យទោសហើយក៏សូមថ្លែងអំណរគុណញោមញាតញោមញាតទាំងអស់ជំនួសលោកគ្រូសិគីវត្តអេសានមានជ័យផងដែលយើងគិតគ្នាយើងទាំងប្រហែលជាកឋិនបាន4 5នាក់អីហ្នឹងក៏បានដែរអមៀនថាចឹងណាញោមហើយដល់ដល់យប់មិញអាត្មាថាលំណែនរោងមនុស្សប៉ិនមានមនុស្សណាយថាទៅយប់មិញអាត្មាទេថាអោហែពីណាមនុស្សស្វាសើមមនុស្សប៉ិនអត់ទេមានញោមញោមនោះនេះដែរណា4 5នាក់ចាំដល់ពេលស្អែកឡើងលំណែនមែនញោមរីចថាអីត្រូវមែននេះញោមដងនឹងឲ្យមនុស្សស្មារតីបានញាតញោមម្លឹងម្លឹងហើយក៏សូមអរគុណញោមញាតហើយជូនបុណ្យកុសលញោមញាតទាំងអស់គ្នាសូមបានសុខចម្រើនណាញោមណាហើយចម្រើនពរលាញាតញោមមកហើយណាញោមណាអរគុណញោមញាតបានទំនុកបំរុងឧបត្ថម្ភចំពោះអាត្មាភាពចាំវស្សានៅទីនេះចំនួន3ខែដោយសេចក្តីសោមនស្សរីករាយពេលណាមាននិស័យជួបញាតញោមទៀតបើអត់និស័យអត់ឲ្យស្លាស់ទៅសោមអនុមោទនាអយ៉ាងសង្កេតអ្នកសម្មតាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង